មីងម្នាក់គាត់អាយុប្រហែលជា50ជាងញោមម្នាក់នោះគាត់សួរថាគេលួចប្តីកណាហើយវាមិនទៅនៅឯណាទៀតមកនៅក្នុងផ្ទះជាមួយកណានឹងយកប្តីកណាហើយមកនៅផ្ទះកណានឹងទៀតហើយវាឌឺដងឌឺដងដាក់កណានៅព្រឹកល្ងាចព្រឹកល្ងាចអូហើយតើកណាទៅធ្វើចិត្តអាម៉េចដើម្បីកុំឲ្យក្តៅក្រហាយជាមួយនាងនោះអាម៉ាថាអីអាចិត្តញោមអូណាម៉ាមិនដឹងថាម៉េចទេប៉ុន្តែសូមបញ្ជាក់តាមខចោតាមពិតទៅមិនបញ្ជាក់រឿងជ្រេតជ្រែកគូសាញោមទេគាត់ថាបញ្ជាក់វិធីសាស្ត្រដើម្បីអប់រំចិត្តដើម្បីកុំឲ្យក្តៅក្រហាយជាមួយគេនោះអូតើយើងត្រូវធ្វើម៉េចដើម្បីកុំឲ្យក្តៅក្រហាយជាមួយគេនោះធ្វើម៉េចដើម្បីអប់រំចិត្តហ្នឹងកុំឲ្យវាខឹងក្រោកចឹងទៀតកុំឲ្យវាក្តៅក្រហាយដាក់គ្នាចឹងទៀតត្រូវធ្វើម៉េចស្មាប្រាប់វិធីសាស្ត្រមុននឹងប្រាប់វិធីសាស្ត្រដល់កន្លែងទៅត្រូវធ្វើម៉េចទៅមកលើកជាឧទាហរណ៍ឧទាហរណ៍ថាបើគេជេរយើងឧទាហរណ៍ថាគេជេរមួយម៉ាត់អាចោលទៅឆ្នោតឬគេចោលទៅឆ្នោតឧទាហរណ៍ណាឧទាហរណ៍ថាចោលទៅឆ្នោតចុះហីបើញាតិញោមណាលេងឆ្នោតបែបដែលគុណជេរមកបាញ់ចុងក្រោយប្រជែកផងលេងប្រមាណឧទាហរណ៍ថាចោលទៅឆ្នោតចឹងចុះបើសិនជាយើងកុំចង់ឲ្យក្តៅក្រហាយជាមួយនឹងពាក្យជេររបស់គេអាចោលត្រូវឆ្នោតហ្នឹងដើម្បីកុំឲ្យក្តៅក្រហាយជាមួយពាក្យជេរហ្នឹងកុំយកអាពាក្យជេររបស់គេហ្នឹងយកមកដាក់ក្នុងចិត្តកុំគិតថាគេជេរអញបើគិតថាគេជេរអញនៅតែឈឺចាប់រហូតក៏នៅតែក្តៅក្រហាយនឹងពាក្យហ្នឹងរហូតតោះនេះយើងឧទាហរណ៍តែគេជាពាក់លុយយើងហើយគេអត់សងធ្វើម៉េចបើគេមិនសងឡើងតឡាការហើយគេកាត់ក្តីចេញសាលក្រមហើយណាឲ្យអ្នកនឹងត្រូវតែសងហើយជាពាក់យើងប៉ិតប្រកបដែរប៉ុន្តែវាគ្មានអីសងហើយធ្វើម៉េចដើម្បីកុំឲ្យវាឈឺចាប់ណាក្តៅក្រហាយជាមួយអ្នកជាពាក់លុយហ្នឹងណាវាមិនព្រមសងហ្នឹងដើម្បីឲ្យវាឈប់ឈឺចាប់ឈប់ក្តៅក្រហាយឈប់ខ្វល់ចិត្តឈប់កើតទុក្ខកុំគិតថាគេជាពាក់យើងគិតតែរួចគ្នាគិតថាអ្នកឯងបើសិនជាជាតិមុនយើងគិតថាខ្ញុំជាពាក់អ្នកពីជាតិមុនបើអ្នកមកយកពីខ្ញុំទៅណាចាស់ទុកថារួចគ្នាឥឡូវហ្នឹងចុះឲ្យរួចគ្នាចុះបើខ្ញុំជាពាក់អ្នកពីជាតិមុនហើយបើខ្ញុំមិនជាពាក់អ្នកពីជាតិមុនទេអ្នកទទួលយកអ្វីដែលអ្នកទទួលយកចុះអ្នកសាងកម្មថ្មីជាមួយខ្ញុំអ្នកសាងប៉ុណ្ណាអ្នកមានចិត្តមកលើខ្ញុំអាក្រក់លើខ្ញុំប៉ុណ្ណាអ្នកគិតមិនល្អមកលើខ្ញុំប៉ុណ្ណាអ្នកជេរបចោខ្ញុំប៉ុណ្ណាបើពីមុនខ្ញុំអត់ជាពាក់ពាក្យនឹងរឿងនឹងជាមួយអ្នកសូមឲ្យអ្នកទទួលយករឿងដែលអ្នកទទួលធ្វើចុះតោះណាបើគេសាងកម្មថ្មីជាមួយយើងឲ្យគេទទួលយកកម្មនឹងខ្លួនគេចុះហើយបើសិនជាគេមិនសាងកម្មថ្មីជាមួយយើងឥឡូវនេះណាគេមកសាងឥឡូវនេះព្រោះយើងជាពាក់កម្មជាមួយគេពីអតីតសូមឲ្យរួចគ្នាពីឥឡូវហ្នឹងទៅអូឲ្យលែងចងពីគ្នាឲ្យលែងជាពាក់គ្នាតទៅទៀតទៅអាហ្នឹងលែងកើតទុក្ខកុំគិតថាគេជាពាក់យើងគិតទៅរួចគ្នាបើគេមិនសងទៅហើយធ្វើស្អីទៀតបើឡើងតឡាការចេញតាក្រមហើយក៏គ្មានស្អីសងយកស្អីទៅសងអញ្ចឹងដើម្បីកុំឲ្យគិតថាឈឺចាប់ជាមួយអាគេជាពាក់លុយហ្នឹងទៀតចាប់ទុកថារួចគ្នាឲ្យសកម្មឲ្យសកម្មនេះចាប់ទុករួចគ្នាទៅលែងកើតទុក្ខប៉ុន្តែបើនៅតែគិតថាគេនៅតែជាពាក់នៅតែឈឺចាប់នៅតែកើតទុក្ខគ្មានទីបញ្ចប់មែនទេយាយណាពេញមួយជីវិតចាឥឡូវចូលរឿងយាយក៏លើកឧទាហរណ៍ប៉ុណ្ណឹងចូលរឿងយាយក៏អត់ខុសគ្នាមិនទៅខុសគ្នាឥឡូវគេមកយកប្តីយើងនិយាយថាអូអារឿងហ្នឹងដូចមិនមែនរឿងខ្ចីលុយទេកូនណាធំណាអូធំណាបាទឥឡូវរឿងហ្នឹងវាធំមកទទួលស្គាល់តែធំណាស់មិនតូចទេណាអ្នកណាសុខចិត្តអាប្តីនេះអាប្តីប្តីជាទីស្រឡាញ់របស់យើងណាថាកាន់ដៃគ្នាតាំងពីក្មេងរហូតទល់គ្នាចំណាស់ចំណាស់50 60ហើយស្រឡាញ់គ្នាបានកូនពូនជាចៅហើយគាត់ទៅក្បត់ចិត្តយកនាងថ្មីមកហើយវាយកនៅឯណាឆ្ងាយមិនយកយកនៅជាមួយនឹងទៀតណាមកនៅផ្ទះជាមួយហើយទឺដងព្រឹកល្ងាចដាក់ទៀតតើត្រូវធ្វើចិត្តយ៉ាងណាដោយស្មាបញ្ជាក់ខាងដើមចឹងនោះបើសិនជាយើងជាពាក់គាត់ពីមុនមកឲ្យវារួចគ្នាត្រឹមនឹងចុះណាប៉ិនបើសិនជាយើងមិនគិតអញ្ចឹងទេណាមិនគិតអតីតនិងបច្ចុប្បន្ននេះព្រោះកម្មហ្នឹងវាមានពីរជួនកាលអតីតកម្មឲ្យផលបច្ចុប្បន្នកម្មជួនកាលបច្ចុប្បន្នកម្មឲ្យបច្ចុប្បន្នកម្មជួនកាលបច្ចុប្បន្នកម្មឲ្យទៅអនាគតកម្មអញ្ចឹងជួនកាលបច្ចុប្បន្ននេះយើងធ្វើល្អណាស់ញាតិញោមខ្លះតូចចិត្តកណាតាំងពីក្មេងមិនដែលចេះទៅលួចឆក់ប្លន់ប្តីអ្នកណាហើយក៏មិនដែលចេះមានចិត្តទៅលើប្រុសណាក្រៅពីប្តីខ្ញុំកណានេះគាត់លើកហេតុផលអញ្ចឹងកណាធ្វើតែល្អណាហេតុអីបានគេមកធ្វើរឿងហ្នឹងចំពោះខ្ញុំកណាគាត់ថាអញ្ចឹងអូវាតូចចិត្តតែកណាមិនដែលមានចិត្តអីលើអ្នកណាសោះក្រៅពីប្តីស្រឡាញ់ស្មោះនឹងប្តីអស់ធម្មតាយាយយើងជាស្ត្រីណាយាយណាក៏តកាហើយគ្មានចិត្តបែកយាយវេទៅឯណាទេអ្នកបែកនេះមានតាទេយើងក៏មិនដែលមានទេគ្រប់តែស្ត្រីនោះមិនមែនញោមម្នាក់ទេមិនមែនទេញោមអូធម្មតាអាត្មាមិនមែនជាស្ត្រីប៉ុន្តែដឹងចឹងធម្មជាតិជាស្ត្រីប្តីទុនប្រពន្ធគេពោះប៉ាន់ជាងអេនៅមុខអាណាទៅណារួចបើនៅដល់ផ្ទះងាយជាក្រានប្រាប់ជាក្រានថ្ងៃជាក្រាននៅតែជាក្រានមើលដល់កូនមើលដល់ចៅបោកអាវបោកពូបោកភួយបោកមុងណាបាយទឹកនំចំណីត្រីសាច់ណាស្នំពាក្យសម្ដីណារៀប ចំខ្លួនដើម្បីឲ្យប្តីស្រឡាញ់គ្រប់សពបែបយ៉ាងទាំងអស់មានពេលណាទៅនឹកអ្នកក្រៅណាយាយណាអឺរពេលនៅជាមួយតាមចង់បានផងរវល់កូនចៅនៅកវលនឹងខ្សែកនេះចង់ហ៎ណាស្រឡាញ់នឹងប្តីស្មោះនឹងប្តីណាស់ប៉ុន្តែរឿងតាតាតានេះទេអូមិនមែនតាយើងឯនេះទេតាណាដៃនោះទេទីអូហ្នឹងហើយភាកច្រើនតាទេវាមិនដែលកើតចិត្តក្បត់អីមកពីយាយអត់ទេចឹងកណាវាមិនដែលមានចិត្តលើអ្នកណាសោះចឹងធ្វើម៉េចដើម្បីឲ្យបានសេចក្តីសុខវាតតែផ្លូវចិត្តយើងនេះព្រមណាយើងត្រូវហាត់ពុតលត់ដំអប់រំចិត្តយើងយ៉ាងម៉េចនៅពេលដែលមានរឿងអញ្ចឹងកើតឡើងតើយើងត្រូវធ្វើម៉េចដើម្បីបានសេចក្តីសុខហើយបើសិនជាយើងអត់ចេះអប់រំចិត្តយើងអត់មានធម៌នៅក្នុងខ្លួនទោះបីជាមានទ្រព្យប៉ុណ្ណាក៏ដោយមានវិឡា3 4 10ជាន់ខាងក្រៅសឡងក្នុងសលេចក៏ដោយកាច់ឡងចុះងាយបាក់លាក់ឡានជីសិតតឡងពីសលុចស៊ីប៉ាចរោស៊ីអវីឡនដឺទាសាទាសៃខ្ញុំ1 2 5 1មិនក៏ដោយក៏ណាប៉ាន់បើក្តៅក្រហាយផ្លូវចិត្តពិបាកផ្លូវចិត្តខ្វល់ផ្លូវចិត្តនេះហើយទោះបីជាមានស្អីក៏អត់សុខដែរមែនទេយើងអូមានស្អីក៏អត់សុខដែរអញ្ចឹងដើម្បីឲ្យបានសេចក្តីសុខឲ្យយើងអប់រំផ្លូវចិត្តណាហើយដើម្បីអប់រំផ្លូវចិត្តយើងត្រូវអប់រំមិនបើដូចជាមានរឿងហើយរឿងអញ្ចឹងច្រើនណាស់ក្នុងសង្គមយើងសពថ្ងៃបើមកពីមានច្រើនហ្នឹងបានស្មានលើកយកមកនិយាយនេះម្ដងទៀតបើពីសួរម្សិលមិញវាអត់បានទេដាក់មេក្រូឥឡូវយកមកទេដាក់មេក្រូដល់នេះអូណាពួករឿងហ្នឹងវាមានច្រើនក្នុងសង្គមយើងមកឃើញសពថ្ងៃអញ្ចឹងត្រូវធ្វើចិត្តយ៉ាងម៉េចយាយយាយយើងជាស្ត្រីអូយើងជាស្ត្រីស្ត្រីតែញោមទេស្មាអត់ទេពេញលក្ខណៈរបស់ស្មាយើងជាស្ត្រីនេះត្រូវធ្វើម៉េចត្រូវធ្វើចិត្តយ៉ាងម៉េចព្រោះបើមានរឿងអញ្ចឹងកើតឡើងតើយើងត្រូវធ្វើចិត្តយ៉ាងម៉េចដូចញោមហ្នឹងអញ្ចឹងគាត់ថាដេកុនកណាមិនដែលចេះមានចិត្តសំបីតែមានចិត្តទៅគិតលើអ្នកដទៃក្រៅពីប្តីមិនដែលមានសោះមិនដែលមានម្ដងសោះស្មោះត្រង់នឹងប្តីស្មោះត្រង់នឹងកូនស្មោះត្រង់នឹងគ្រួសារពេញមួយជីវិតគាត់លើកមកចង់ស្រស់ទឹកភ្នែកដែរនិយាយមកកំសត់ហ្នឹងហើយមកថាញោមបច្ចុប្បន្ននេះយើងធ្វើល្អប៉ុន្តែពីអតីតកម្មមិនដឹងថាយើងសាងអីជាមួយអ្នកនោះយើងត្រូវគិតអញ្ចឹងបច្ចុប្បន្ននេះយើងវាល្អហើយប៉ុន្តែអតីតយើងមើលអត់ឃើញមិនដឹងយើងសាងអីជាមួយអ្នកនោះហើយបើពីអតីតយើងអត់ជាពាក់អ្នកនោះទេអ្នកនឹងមកសាងកម្មថ្មីជាមួយយើងឥឡូវនេះយើងត្រូវគិតថាអ្នកនឹងត្រូវទទួលយកកម្មរបស់គេចុះព្រោះគេអ្នកមកសាងខ្លួនគេគេទទួលខ្លួនគេណាយើងកុំទៅទទួលកម្មនឹងជាមួយគេដែរបើគេសាងកម្មនឹងជាមួយយើងយើងក៏ក្តៅក្រហាយជាមួយគេមានន័យថាយើងក៏សាងកម្មនឹងជាមួយគេដែរចងអាភិបជាមួយគេដែរវាអត់ចប់ហើយរកសេចក្តីសុខអត់ឃើញហ្នឹងបើសិនជាគេធ្វើមកយើយើឧទាហរណ៍តែគេជេរបចោយើងគេយកប្តីយើងហើយយើងក៏វាយដំគាត់ចាក់ជេរបចោយើងស្មាស់ហែកគេគ្នាហ្នឹងគឺអត់សុខញ៉ាអត់សុខទេពេលហ្នឹងអត់ស្ងប់រងាប់ទៀតមកលើកជារឿងឧទាហរណ៍ព្រះលោកសម្ដែងអំពីប្តីប្រពន្ធពីរនាក់សម័យព្រះគាត់រួមរស់នៅជាមួយគ្នាហើយស្ត្រីជាប្រពន្ធនេះគាត់អាអត់មានកូនហើយដល់អត់មានកូនអញ្ចឹងប្តីនេះចេះតែប្រាប់ទៅប្រពន្ធអូនហើយគ្រួសារយើងមានមុខមានមាត់ធំដុំមានយកសក្តានៈទួនាទីលុយកាក់ប្រាក់ការទ្រព្យសម្បត្តិច្រើនហើយបើយើងគ្មានបុត្រសម្រាប់ស្នងតកូលទេគ្មានកូនសម្រាប់ស្នងតកូលទេចុះដល់តែយើងទាំងពីរស្លាប់ទៅទ្រព្យសម្បត្តិយើងនឹងទៅណាមានអ្នកណាស្នងតកូលដល់ប្តីបង្ហើបអញ្ចឹងចាប់ដើមគិតគិតថាអើបើអញ្ចឹងច្បាស់ជាប្តីទៅយកប្រពន្ធផ្សេងទៀតហើយណាដើម្បីកុំឲ្យប្តីទៅយកប្រពន្ធផ្សេងទៀតខ្លួនឯងសុខចិត្តចេញមុខប្រាប់បងណាចាំខ្ញុំទៅកណ្ដឹងប្រពន្ធផ្សេងទៀតមកឲ្យធ្វើប្រពន្ធណាចុងមិនអីទេចាំខ្ញុំអ្នកទៅរកបងកុំខ្វល់ខ្លួនឯងចេញមុខអញ្ចឹងដើម្បីមានអំណាចអូកុំឲ្យប្តីទៅរកខ្លួនឯងខ្លួនឯងសុខចិត្តទៅរកខ្លួនឯងទៅកណ្ដឹងស្ត្រីម្នាក់ទៀតឲ្យមកនៅផ្ទះជាមួយខ្លួនហ្នឹងណារៀបការអីក្រោយជាមួយគ្នាទៅនៅជាមួយគ្នានៅមិនបានប្រមាណនាងក្រោយនេះមានកដល់មានកចាប់ដើមគិតទៀតចាំមើលណាយើងចងអាធៀបគ្នាចាំមើលវាបានសេចក្តីសុខឬបានសេចក្តីសុខទាំងសងខាងដល់តែពេលនាងនឹងមានកនាងឯនេះចាប់ដើមគិតអីបើកាលណានាងនឹងមានកប្រសូតមកច្បាស់ជាមានកូនមកប្តីនឹងយកចិត្តទុកដាក់ជាមួយតានាងនោះទេព្រោះគេមានកូនអញវាអត់កូនច្បាស់ជាស្រឡាញ់នាងនឹងច្រើនជាងស្រឡាញ់អញកើតគំនិតអញ្ចឹងទៅលបួងលួងលោមជាមួយនាងនឹងឲ្យគ្រូខ្មែរគេសំឆ្នាំមកទម្លាក់កនាងនឹងចោលមកតាប្រាប់ថាជាឆ្នាំរក្សាកតែឆ្នាំនឹងដាក់ទៅទម្លាក់កូននឹងចោលមកតាលើកទី2ទម្លាក់ចោលទៀតលើកទី3ទម្លាក់ទៀតស្លាប់ទាំងម្ដាយស្លាប់ទាំងកូនប្តីនេះនិយាយពីប្តីប្តីចាប់ប្រោមឆ្ងល់ទៅនេះប្រពន្ធអញឲ្យតពផ្ទៃរលូតកូនពផ្ទៃរលូតកូនមូលហេតុអីមិនសុកមិនសាប់រករឹសរកគល់មកគ្រប់សពបែបយ៉ាងដឹងហេតុថាប្រពន្ធដើមជាអ្នកធ្វើដៅកាហាយអត់ទ្រាំបានវាយប្រពន្ធដើមនឹងស្លាប់ទៅជាមួយដែរចាំមើលនិយាយពីពីរអ្នកនឹងប្រចងកម្មគ្នាណាញោមអាជាតិនឹងនាងប្រពន្ធដើមចងកម្មនាងប្រពន្ធចុងដល់ទៅពេលស្លាប់ពីជាតិនឹងទៅជាតិទី2នាងប្រពន្ធចុងនេះមកកើតជាមេឆ្មានាងប្រពន្ធដើមនេះកើតជាមេមាន់ដល់ពេលមាន់នឹងវាពងមកនាងមេឆ្មានេះនាងប្រព ពន្ធចុងកាលជាតិទី1គេធ្វើបាបនាងទៅជាតិទី2នាងកើតជាមេឆ្មានាងប្រពន្ធដើមកើតជាមេមាន់ម្ដងមេមាន់នឹងពងមកមេឆ្មាទៅទីពងនឹងអស់មួយសាលើកទី2នាងប្រពន្ធដើមនេះណាពងមួយសាទៀតនាងប្រពន្ធចុងក៏ស៊ីអស់មួយសាទៀតលើកទី3ស៊ីអស់មួយសាទៀតស៊ី3សាដោយការនាងទម្លាក់កូនគេ3សាចឹងដែរដល់លើកទី3នេះមេមាន់ក៏ទ្រាំមិនបានជុលប្រច្រាស់ជាមួយមេឆ្មានោះចាក់គ្នារហូតដល់ខ្នាយនឹងខំនឹងចកូននោះស្លាប់ទាំងពីរនាក់ទៀតណាព្រោះអត់សុកញោមអត់សុកបើចងគ្នាណាដល់តែស្លាប់ពីជាតិហ្នឹងទៅជាតិទី3នាងប្រពន្ធដើមកើតជាមេខ្លានាងប្រពន្ធចុងកើតជាប្រុសម្ដងហើយធម្មតាខ្លាវាស៊ីអីទេស៊ីសាច់ដល់តែពេលប្រុសនេះវាកូនមកខ្លាមេខ្លានេះនាងប្រពន្ធដើមនេះទៅចាប់ណាកូនប្រុសនឹងស៊ីអស់មួយសាទៀតអស់រយៈពេល3ដងដូចគ្នាចឹងគ្រប់ជាតិណាចាប់ស៊ីទាំង3ដងណាចុងក្រោយទ្រាំបានឆ្លុះគ្នាខាំគ្នារហូតធាក់គ្នារហូតដល់ស្លាប់ទៀតណាកម្មនោះវាត្រូវឲ្យផលស្លាប់ទៅពីរទៀតដល់តែស្លាប់ពីជាតិហ្នឹងទៅជាតិមួយទៀតណានាងប្រពន្ធចុងកើតជានាងកលតេតានាងប្រពន្ធដើមកើតជានាងនាងប្រពន្ធដើមកើតជានាងកលតេតានាងប្រពន្ធចុងកើតជានាងយក្ខិនីម្ដងនាងកលតេតានេះបតោតបានបត់មកនាងយក្ខិនីនេះតាមចាប់កូននឹងស៊ីទៀតហើយនាងនេះចេះរត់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 រហូតដល់វត្តចេតពុនទៅដល់វត្តចេតពុនព្រះគង់សម្ដែងផងអត់ហ៊ានចូលក្នុងកន្លែងសាលដែលព្រះអង្គសម្ដែងទេនៅឈរខ្លងជាខាងក្រៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គដឹងរឿងហ្នឹងព្រះអង្គដឹងរឿងហ្នឹងព្រះអង្គដឹងព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គលោកញាណដឹងអតីតក៏ដឹងបច្ចុប្បន្នក៏ដឹងអនាគតក៏ដឹងអតីតព្រះអង្គមកពីណាក៏ព្រះអង្គដឹងអតីតញោមមកពីណាក៏ព្រះអង្គដឹងហើយញោមមកឡូវបច្ចុប្បន្ននេះញោមស្រាប់ពីឥឡូវហ្នឹងក៏មកទៀតញោមទៅណាក៏ព្រះលោកដឹងលោកញាណប្រកបអញ្ចឹងព្រះរហន្តក៏អញ្ចឹងដែរលើកលែងតែប្រផុតជនដូចស្មាដូចញាតិញោមអីយើងអត់អាចដឹងទេអញ្ចឹងព្រះអង្គដឹងរឿងទាំងអស់អូនាងពីរនាក់នោះចងកម្មគ្នាគ្រប់ជាតិមកហើយវាអត់បានសេចក្តីសុខក្តៅក្រហាយគ្រប់ជាតិមកហើយនៅតែចងគ្នាទៀតបានព្រះលោកលើករឿងហ្នឹងមកសម្ដែងប៉ុន្តែព្រះអង្គមុននឹងសម្ដែងព្រះអង្គសម្ដែងគាថាដើម្បីឲ្យបរិស័ទនៅទីហ្នឹងព្រះអង្គលើករឿងហ្នឹងនិទានតាមបរិស័ទហើយព្រះអង្គលើកគាថាមកសម្ដែងថានហិវេរណៈវេនិសមន្តិភកុទីចនាវេរណៈចសមន្តិអេសធម្មោតនន្តណោនហិវេរណៈវេនិសមន្តិភកុទីចនាវេរណៈចសមន្តិអេសធម្មោតនន្តណោប្រាប់បានទេអត់បានទេព្រោះ1000សាទីកុំដឹងលោកថាម៉េចទៅព្រះលោកសម្ដែងតែមនាលអ្នកទាំងឡាយពៀទាំងឡាយនៅក្នុងលោកនេះតថាគតអត់ដែលឃើញពៀទាំងឡាយស្ងប់រងាប់ដោយការចងពៀទេតែពៀទាំងឡាយនៅក្នុងលោកនេះតថាគតឃើញស្ងប់រងាប់ទៅវិញដោយការមិនចងពៀមានន័យថាបើសិនជាយើងតឹងកកនេះដោយសារខ្សែនោះវារុំកយើងតើបោខ្សែនោះវាមានត្រឹមមួយខ្សែទេវាតឹងល្មមបើយើងតឹងទើសនឹងអាខ្សែនោះយើងអត់ព្រមត្រាយខ្សែនោះយើងបែរជាយកខ្សែមួយទៀតមករឹតបន្ថែមលើអាខ្សែនោះហើយចេះប្អូនអញតឹងកណាហើយតឹងប៉ុណ្ណឹងហើយនៅថែមមួយខ្សែពីលើនឹងមកទៀតវារឹតតែតឹងលើដើមប៉ុន្តែបើយើងប្រឹងស្រែកវាធូរមានន័យថាបើសិនជាដូចរឿងយាយដែលជួអាត្មានោះបើសិនជាគេយកប្តីខ្ញុំកណាអញ្ចឹងហើយមកនៅផ្ទះជាមួយខ្ញុំកណាទៀតឌឺដងដាក់ខ្ញុំកណាទៀតតើខ្ញុំកណាត្រូវធ្វើចិត្តមិនដើម្បីកុំឲ្យក្តៅក្រហាយជាមួយយាយហ្នឹងវាតើឲ្យយើងកុំចងពីជាមួយគេទី1កុំទៅបន្ទុះស្រ័យជាមួយគេណាទី2ត្រូវតាំងចិត្តដូចអាត្មាថាមិញអញ្ចឹងបើសិនខ្ញុំជាពាក់កម្មជាមួយអ្នកពីមុនមកអញ្ចឹងសូមឲ្យរួចគ្នាពីឥឡូវហ្នឹងទៅរួចគ្នាពីឥឡូវហ្នឹងទៅលែងចងគ្នាទៀតហើយបើខ្ញុំមិនបានសាងកម្មជាមួយអ្នកពីមុនមកអញ្ចឹងទេអ្នកមកធ្វើកម្មថ្មីជាមួយខ្ញុំខ្ញុំក៏ចង់ឲ្យអ្នកមកតងខ្ញុំវិញដែរប៉ុន្តែអ្នកទទួលយកអ្វីដែលអ្នកសាងចុះតើណានឹងអ្នកមានធម៌គេគិតចឹងខ្ញុំអ្នកមានធម៌គេគិតចឹងមានតែអ្នកអត់ធម៌ទេបងណាឈរជាប់គេតែឲ្យពមកព្រឹកទល់ល្ងាចអីនោះហើយពញាតញោមឯងស្មានចេះស្ដាប់ទេញោមបងហ្នឹងហើយណាបើជេរអស់ត្រឹមឲ្យចោលត្រូវឆ្នោតមិនហ្នឹងព្រោះអស់ហើយណាអត់ដែលមានពីអីអាក្រក់ជាងហ្នឹងទៀតទេឲ្យចេះជេរតាមញោមប្រុសអាត្មាទេញោមណាញោមប្រុសអាត្មាគាត់អ្នកបួសដែរមុនសម័យសង្គមរាជនិយមមុនបែកអពតគាត់ចៅអធិការហើយដល់ពេលអពតចូលមកបានគេចាក់ផ្សឹកអស់ទៅហើយគាត់អត់ចេះជេរពីអាកូនអាក្រក់អាក្រក់ទេញោមបើថាខឹងអាត្មាឬខឹងកូនផ្សេងផ្សេងទៀតមិនមែនតែសើញោមខ្លួនឯងទេប៉ុន្តែឃើញគាត់ទម្លាប់ជេរអញ្ចឹងបើថាសិនជាគាត់ខឹងតិចតិចជាមើលរបៀបគាត់ជេរកៃណូបង្រៀនប៉ុន្តែមិនមែនបង្រៀនទេចេះជេរទេប៉ុន្តែបើសិនចង់ជេរកូនឯងជេរដូចគាត់អាត្មាថាល្អគាត់អ្នកបួសរៀនគាត់ជេរកូនបើខឹងតិចតិចអាចចម្រើនមិនចម្រើនគាត់អាចចម្រើនហើយកម្លាំងភ្នែកដាក់អញ្ចឹងបងតែមើលអញ្ចឹងហើយអាចចម្រើនយើអាចចម្រើនយើមិនចម្រើនតាចម្រើនមិនចម្រើនខឹងបើខឹងតិចតិចទេបងណាដល់តែខឹងល្មមល្មមមកជុំព្រោះវាខឹងមានតិចមានកដាលមានខ្លាំងអញ្ចឹងបើគាត់ខឹងល្មមល្មមខឹងកដាលអាខឹងតិចតិចអាចចម្រើនមិនចម្រើនបើខឹងល្មមល្មម ក៏អាចោត្រូវឆ្នោតនេះចោត្រូវឆ្នោតក៏មិញអាហ្នឹងកដាលក៏ហ្នឹងហើយដល់ខឹងខ្លាំងមែនតើអស់លេខអូអាខឹងខ្លាំងមែនតើអាចោចោស្រុកចោចោស្រុកហើយកុំអាថាគាត់ជេរចឹងអាក្រក់តែតែមានន័យទាំងអស់ខ្ញុំមានន័យឧទាហរណ៍ថាចម្រើននេះចម្រើនមានន័យអីយាយមានក៏ដូចឲ្យពោចឹងទៅឲ្យជេរមួយថ្ងៃ5សាមកដាក់5សាមកប្រាប់5សាងាយ5សាមកអាចចម្រើននេះចម្រើនដូចឲ្យពោអាណាមិនចង់បានដល់យាយណាអូណាប៉ាន់កូនតែដឹងខ្លួនណាតែប៉ាលឺពាក្យហ្នឹងដឹងតែគាត់ខឹងណាអូអាចោត្រូវឆ្នោតអីបានតជាអាចោត្រូវឆ្នោតប៉ាន់កំភ្លេចឲ្យឯងចុងក្រោយប្រាប់មកលេខប្រមាណផងដូចស្មាថាមិនចឹងណាអូណាអូអាចោចោស្រុកពាក្យហ្នឹងអ្នកស្ដាប់មកផ្លែថាអាក្រក់ប៉ាន់មានន័យទលំទលាយណាស់មិនបានគាត់ជេរថាចោលចោលស្រុកមានន័យថាកូនកូនកាលពីនៅតូចឲ្យទៅណាងាទៅតាមម៉ែទៅណាងាទៅតាមតែម៉ែទៅណាឲ្យទៅណាងាវត្តឡើងចកេះឡើងទៅចុងកទៅតាមរហូតដល់ទៅពេលធំកមុំកំឡោះឬរៀបការហើយដូចអ្នកកាមេរ៉ាអីការហើយនោះទៅខាងប្រពន្ធនោះមួយឆ្នាំគាត់មកអើគាត់ម្ដងផងមែនទេយាយអូហ្នឹងមិនចោលស្រុកមិនដែលនឹកឲ្យនឹកម៉ែណាអូណាប៉ិនមែនអ្នកកាមេរ៉ាយើងនេះចឹងទេពីអូបងភាកច្រើនចឹងការហើយទៅនៅខាងប្រពន្ធបាត់ថ្ងៃមួយឆ្នាំអីគាត់មកអើម៉ែម្ដងផងហើយកាលពីនៅតូចតាមណាអូឲ្យទៅណាតាមទៅនឹងម៉ែទៅណាតាមទៅនឹងនេះដោយកូនចៅប្រុសស្រីថ្ងៃនេះប្របីណាស់យើងបានរួបរួមគ្នាសាមគ្គីគ្នាធ្វើបុណ្យជូនអ្នកម្ដាយលោកឪពុកនេះហើយជាការដែលលោកចង់បានមេតាបៃតាគ្រប់រូបខ្ញុំអ្វីដែលលោកចង់បានក្រោយពេលបង្កើតកូននេះខំប្រឹងកផ្ទៃ9ខែ10ថ្ងៃរហូតដល់កូនបតោតមកហូរឈាមទាំងផ្លុកទាំងផ្លុកណាចិញ្ចឹមទំនុកបំរុងបីបាច់ថែរក្សាយើងគ្រប់គ្នាតាំងពីបាតជើងក្រហមរញ័រខំប្រឹងរកស៊ីលីសៃរៃពុនសន្សំលុយកាក់ប្រាក់កាក់កាន់បាច់គ្នាទាំងឈឺទាំងជាក្រៅរងាធ្វើជាទេសកម្មករគេជេរទៅប្រៃគេថាកនិនជាយ៉ាងណាសន្សំលុយកាក់ប្រាក់កាក់ដើម្បីយើងជាកូនចៅប្រុសស្រីចឹងក្រោយពេលដែលលោកចាស់ជារាទៅអ្វីដែលលោកចង់ឃើញគឺចង់ឃើញកូនកូនហ្នឹងបើមានច្រើនគ្នាចង់ឃើញកូនហ្នឹងចេះសាមគ្គីគ្នាគោលបំណងមេដាបៃតាគ្រប់រូបមកជឿជាក់តែអញ្ចឹងទី1គាត់ចង់ឃើញកូនកូនហ្នឹងចេះសាមគ្គីគ្នាចេះស្រឡាញ់គ្នាទី1ចង់ឃើញកូនហ្នឹងចេះសាមគ្គីគ្នាចេះសហការគ្នាចេះស្រឡាញ់គ្នារវាងបងនិងប្អូនទី1ចង់ឃើញកូនហ្នឹងស្រឡាញ់គ្នាចេះសាមគ្គីគ្នាចេះជួយគ្នាចេះសង្គ្រោះគ្នាបងប្អូនឲ្យស្រឡាញ់គ្នាចេះគោរពគ្នាឲ្យតម្លៃគ្នាហ្នឹងទី1ចង់ឃើញកូនកូនហ្នឹងស្រឡាញ់គ្នារួបរួមគ្នាហ្នឹងបំណងម៉ែបំណងឪដល់ពេលទី2ចង់ឃើញកូនខ្ញុំកណានឹងមានបានអូបើវាតឹមការឲ្យដបងកណាចែកកវលឲ្យមកតឡឹងចង់ពេលវិការឲ្យ8ឆ្នាំក្រោយចង់ឲ្យពាក់8តឡឹងមែនទេយាយអូចង់អញ្ចឹងគ្រប់គ្នាម្ដាយឪពុកចង់ឲ្យតកូនមានគ្មានម៉ែគ្មានឪណាចង់ឲ្យកូនក្រទៅចិត្តតែមួយដូចគ្នាទាំងអស់គឺចង់ឲ្យកូនមានខំប្រឹងខ្ចប់វិចពីណាពីណីមករកស៊ីដៅរងាឈឺជាមកក៏ណាគ្រប់បែបយ៉ាងទាំងអស់ចុះបីជាការងារសុចរិតខ្លះសុចរិតខ្លះក៏សុខចិត្តធ្វើដើម្បីកូនសុខចិត្តធ្វើដើម្បីកូនចឹងទិសដៅតែមួយដូចគ្នាទី2ចង់ឃើញកូនមានបានចម្រើនគ្រប់គ្នាទាំងអស់ណាអត់ចង់ឃើញកូនក្រទេចង់តែឃើញកូនមានទី1ចង់ឃើញកូនចេះស្រឡាញ់គ្នារួបរួមគ្នាតាមមគ្គីគ្នាសហការគ្នាជួយគ្នាសង្គ្រោះគ្នាបងប្អូនណាទី2ចង់ឃើញកូនសុខចង់ឃើញកូនចម្រើនណាមានបានទី3ចង់ឃើញកូននឹងដើរតាមកន្លងខគាត់ឧទាហរណ៍តាម៉ែកាលនៅម៉ែនឹងនៅមានកម្លាំងម៉ែប្រឹងរកស៊ីអត់លេងល្បែងអត់ផឹកស្រាអត់ញៀនថ្នាំអត់ចង់ឃើញកូនទៅប្រព្រឹត្តអបាយមុខដែរចង់ឃើញតែកូនចេះប្រឹងរកស៊ីដើរតាមកន្លងរបស់មេដាបៃតាបើម៉ែចូលវត្តចង់ឃើញកូននឹងចេះចូលវត្តម៉ែសុំសិលចង់ឃើញកូននឹងចេះសុំសិលម៉ែចេះគោរពចាស់ទុំចាស់ព្រឹកទីចាម្ដាយឪពុកជីដូនជីតាចង់ឃើញកូននឹងចេះគោរពម្ដាយឪពុកជីដូនជីតាញាតិមិត្តជិតខាងដូចកាលគាត់នៅមានកម្លាំងដូចគ្នាចឹងដែរនិយាយមួយម៉ាត់ដូចខ្លីទី3ចង់ឃើញកូននឹងដើរតាមកន្លងរបស់គាត់អូអាកន្លងណាល្អល្អហ្នឹងចង់ឲ្យកូននឹងដើរតាមផ្លូវហ្នឹងមែនទេញោមចង់ឲ្យកូនដើរផ្លូវល្អអត់ចង់ឲ្យកូនដើរផ្លូវអាក្រក់ទេដល់ទី4មេដាបៃតាគោលបំណងទី4ចង់ឃើញកូនហ្នឹងថែរក្សាពូជពងវងតកូលបើវងតកូលរបស់គាត់ធ្លាប់ទៅល្អធ្លាប់ទៅប្រសើរធ្លាប់តែគេសរសើរទៅណាក៏គេសរសើរតែយាយកតាខគ្រួសាររបស់គាត់តាំងពីដូនជីតាមកយាយនងតាហ្នឹងល្អណាស់ពូជមករបស់គាត់ល្អណាស់ណាអាកូនរបស់គាត់មកហ្នឹងក៏គេចង់គាត់ចង់ឲ្យគេសរសើរកូនគាត់ដូចគេសរសើរគាត់ចឹងមែនទេយាយណាកាលគេសរសើរញោមមកមិនកូនយើងមកចង់ឲ្យគេសរសើរដល់កូនទៀតណាដល់ចៅទៀតសូមឲ្យគេសរសើរតពូជហ្នឹងកូនហ្នឹងចៅហ្នឹងចេះរលឹកគុណចេះដឹងគុណចេះដឹងខុសដឹងត្រូវស្គាល់ចាស់ស្គាល់ទុំស្គាល់វត្តស្គាល់វាស្គាល់ចាស់ប្រតិចាចេះគោរពឲ្យនំតូនចាស់ប្រតិចាចេះគោរពឲ្យនំតូនម្ដាយឪពុកចេះដឹងខុសដឹងត្រូវស្គាល់ញាតិស្គាល់មិត្តសម្ដីសម្ដៅពីរកពីតាដឹងខុសដឹងត្រូវជាដើមឡាក់ទាំងឡាក់ ណាចង់ឲ្យគេទៅសើចង់បើបានគេទៅសើកូននោះពេលខ្លះទៅបន់ទៅពិធីការអីម្ដងម្ដងទៅអ្នកជួបមិត្តភក្តិខ្ញុំឮសូរគេថាពីភូមិមួយទៅភូមិមួយគេទៅសើតកូនអ្នកល្អណាស់ជាពិសេសកូនបងក៏ដោយកូនស្រីពៅក៏ដោយណានៅក្មេងៗប៉ុន្តែចេះដឹងគុណរលឹកគុណចេះធ្វើបុណ្យធ្វើទាននាំម៉ែនាំឪទៅវត្តឮសូរគេថាកូនយាយល្អណាស់គាត់ណាគេថាអញ្ចឹងហ្នឹងហើយចាហ្នឹងហើយអញញឹមអត់បាយក៏បានដែរណាយាយណោះវាសប្បាយចិត្តបាយចិត្តចង់ហោះនោះពេលខ្លះបានឮពាក្យអញ្ចឹងឃើញទេអញ្ចឹងគោលបំណងគាត់ទី4កូនស្រាប់គោលបំណងទី4ចង់ឃើញកូនហ្នឹងណាថែរក្សាពូជពងវងតកូលរបស់គាត់អញ្ចឹងយើងត្រូវដើរចឹងទី1គាត់ចង់ឲ្យកូនស្រឡាញ់គ្នាអញ្ចឹងយើងចេះស្រឡាញ់គ្នាហ្នឹងចេះស្រឡាញ់គ្នាបងប្អូនសហការគ្នាវិញជាខ្លងមួយបងកុំឲ្យគាត់ទឹកភ្នែកទៅសារយើងពេលខ្លះកូនខ្លះទី1ហ្នឹងធ្វើអត់បានទេដើម្បីចង់មានចង់បានពេលខ្លះតែទ្របម៉ែចែកឲ្យមិនស្មើគ្នាវាឆ្លុះកាត់កាលបងប្អូនចោលមែនទេយាយមានទេជឿមានទេនៅក្នុងលោករាល់ថ្ងៃនោះមានទេមានណាបងប្អូនឯងក៏កើតសោះឆ្លុះតក់តែងខ្វែងកំណត់កាប់ចាក់គ្នាដើម្បីទ្រព្យសម្បត្តិហើយយកទៅឯណាញោមមកចេះតែគិតយកទៅឯណាបងប្អូនខ្លួនឯងបង្កើតណាពួកតែមួយហើយយើងឆ្លុះគ្នាទៅដើមគេយកទៅឯណាចង់មានរៀងរៀងខ្លួនសូម្បីតែបងប្អូនបង្កើតហើយស្មាចេះតែគិតទេញោមប្រហែលយើងបងប្អូនយើងមនុស្សយើងឥឡូវនេះណាញោមប្រហែលបងប្អូនខ្លួនឯងបង្កើតទៅឆ្លុះគ្នាកាប់កាវគ្នាដើម្បីទ្រព្យប៉ុណ្ណឹងចុះទម្រាំដល់អ្នកដទៃមិនមែនត្រូវជាបងប្អូនផងវាទៅជាម៉េចមិនត្រូវជិះជាន់ទៀតសង្កត់ធ្វើយ៉ាងម៉េចក៏ដោយដើម្បីផលប្រយោជន៍ខ្លួនឯងដើម្បីសេចក្តីសុខខ្លួនឯងតែប្រហែលបងប្អូនខ្លួនឯងពុកតែមួយវាឆ្លុះគ្នាទៅដើមគ្នាចុះទម្រាំដល់អ្នកដទៃចឹងបានស្មាចិត្តតែបញ្ជាក់ថាយើងរស់នៅមិនទៅសុខដោយសារសង្គមហ្នឹងវាវឹកវរដោយសារមនុស្សវាខ្វះគុណធម៌លែងទៅមានគុណធម៌ពេលខ្លះសំបីតែម្ដាយឪពុកខ្លួនឯងក៏ហ៊ានលើកដៃតាក់តបតបធាក់ជេរបចោនឹងយើងកាន់មើលមើលក្នុងសង្គមយើងចឹងហើយបានមនុស្សកាន់តែអាយុខ្លីទៅសង្គមយើងកាន់តែវឹកវរទៅវឹកវរទៅហើយអត់មានសេចក្តីសុខទេណាចោលក៏ឆក់ប្លន់កកេងប្រវាញ់គ្នាកាន់តែច្រើនហើយមនុស្សចង់សុខរៀងរៀងខ្លួនឥឡូវនេះចង់សុខរៀងខ្លួននោះអត់មានអ្នកណាគិតពីសេចក្តីសុខរួមទេក្រៅពីប្រសង់ភាគច្រើនគ្មានអ្នកណាគិតសេចក្តីសុខរួមទេយើងគិតតែប្រយោជន៍បុគ្គលហើយយើងអត់គិតប្រយោជន៍រួមអត់សុខទេដូចខ្មែរនិយាយមិញចឹងតែកាលណាយើងគិតតែសុខរៀងរៀងខ្លួនអាគុណធម៌នោះវាចេះតែធ្លាក់ចុះដោយសារមនុស្សវាឃើញតែនឹងភ្នែកហេអញទៅខ្វល់ទៅអាគេក៏អញ្ចឹងអញក៏អញ្ចឹងហ្នឹងហើយឃើញគេទៅគេក៏ប្រឹងរកស៊ីដើម្បីទៅគ្រួសារគេឃើញគេក៏មិនចេះជួយអាណាផងមិនដែលឃើញអ្នកមានណាទិញសពុតមកសម្រាប់ឲ្យអ្នកក្រគ្នាក៏អញទៅរវល់ខ្វល់អីឃើញទេដល់អញ្ចឹងសង្គមនោះវាឃើញតែរឿងអញ្ចឹងណាឃើញតែរឿងអស្មិមានអ្នកប្រកាន់មមអត្តារៀងរៀងខ្លួនចង់សុខតែម្នាក់ម្នាក់ឯងហ្នឹងចឹងកើតរឿងច្របូកច្របល់ក្នុងសង្គមហ្នឹងអាខកប្លន់ក៏ច្រើនអាកាប់សម្លាប់ក៏ច្រើនអាកូនមិនដឹងម៉ែមិនដឹងឪអាបងមិនដឹងអូនអូនមិនដឹងបងក៏មានកាន់តែច្រើនហើយលោកប្រឹងទេទេដាច់សរសៃកទៀតទេញាតិញោមឃើញអារូបភាពណាមិនល្អនោះវាច្រើនជាងលោកទេណាវត្ថុទូរទស្សន៍ញោមបើកមកពេលណាក៏មានតែផឹកស៊ីតែញីអូនបងមែនទេបើកទៅញោមបើកមានខទេសនាឯណាក៏ចឹងបានមកទៅសិក្ខាសាលាថ្ងៃមុននៅសាកលវិទ្យាល័យភ្នំពេញភ្នំពេញនេះនិស្សិតវាសួរថាហេតុអីបានជានៅសង្គមយើងកើតរឿងចលាចលច្រើនហើយលោកទេសនាមានច្រើនអប់រំច្រើនមិនបានជាមនុស្សវាកាន់តែខូខើស្មាតែមិនមែនអប់រំបានច្រើនទេលោកអប់រំបានតែក្នុងរោងបុណ្យទេមានលោកឯណាបានផ្សាយតាមទូទាំងវិទ្យុបើអាត្មាទៅជួលប៉ុស្តិ៍ទូទស្សន៍គេតែរាល់ថ្ងៃនោះជាកម្មវិធីបរដ្ឋដែរទេបងណាហើយបើប៉ុស្តិ៍តែស្មាជួលដូច My TV អី CCN អីគេមិនដែលឲ្យម៉ោងល្អទៅផ្សាយរាល់ថ្ងៃនេះម៉ោង4ចិត្តភ្លឺគេឲ្យបងតែអាណាមើលមិនដល់ជ្រាក់ពីបងក៏ចាក់ចាក់ទៅបងណាទេរលោងហ្នឹងទៅហើយអាម៉ោង6ម៉ោង7ព្រឹកចាប់រហូតដល់ម៉ោង9យប់ហ្នឹងអាម៉ោងគេពេញមើលហ្នឹងដែលមានទេខ្ញុំដែលមានខ្ញុំបើកម៉ោង7យប់ម៉ោង8យប់មានលោកទេសនាទេណាចាប់ពីម៉ោង7ព្រឹក8ព្រឹក10ព្រឹកអីមានលោកទេអត់ទេបងមានតែបដើមមានតែផឹកស៊ីស្រាបៀស្រីញីអូនបងបងហើយក៏រកសង្គមនឹងវាល្អមិនកើតវាទៅមិនរួចទៅអត់រួចបងហើយលោកទេសមែនទេសតាមរោងប៉ុនអញ្ចឹងទេសទៅស្រាប់តែយាយយាយថ្ងៃនេះគ្រាន់បើហើយបានបងបងក្មេងៗតិចមកស្រាប់បងណាបើតាមប៉ុនផ្សេងផ្សេងខ្លះលោកទេសលើកែនេះធ្វើប៉ុនឲ្យម៉ែប៉ុនស្រាប់តែម៉ែអត់ដែរដឹងតែយាយហ្នឹងហើយកូននោះផឹកក្រោយឆាកនោះបានអីដឹងណាហ្នឹងហើយណាវាដឹងតែយាយឯតានេះហើយយាយតាអាយុ70 80ហើយទោះយាយមិនស្ដាប់ផងក៏យាយមិនទៅប្រព្រឹត្តបទល្មើសអីក្នុងសង្គមកើតអាអ្នកប្រព្រឹត្តបទល្មើសវាមិននឹងដែរមកស្ដាប់ផងមែនទេណាអាអ្នកមានកម្លាំងធ្វើរឿងអាក្រក់នោះវាមិនដែរមកស្ដាប់ផងស្ដាប់តែយាយតាកាន់ឈើជាប់តូនតូននេះក៏ធ្វើស្អីកើតទោះមិនស្ដាប់ក៏ត្រូវតែល្អយើងវាចាស់ចាស់ហើយដែលយាយឯណាចេញពីស្ដាប់ផងទៅផឹកស៊ីស្រីញីអូនបងឆ្លុះតក់តែងខ្វែងកំណត់កាប់ចាក់គ្នាស្ដាប់ក៏គ្មានមានយាយឯណាចេញពីស្ដាប់ផងទៅវិញជិះម៉ូតូបំបុកគល់ឈើឲ្យស្ដាប់ក៏វាអត់មែនទេញោមវាអត់ថាអត់បងក៏បីមិនបាច់ស្ដាប់ក៏វានៅតែល្អយើងចាស់ចាស់ ណាហើយអាក្មេងៗដែលប្រព្រឹត្តរឿងអសីលធម៌ណាអសន្តិសុខក្នុងសង្គមហ្នឹងវាមិនដែលយកទៅជាស្រាប់ផងបានអីល្អកើតណាបើតតែបានស្រាប់ហើយស្រាប់ហ្នឹងមិនមែនគ្រាន់តែស្រាប់ទេស្ដាប់ហើយនឹងយកពាក្យលោកទៅគិតត្រេះរេះពិចារណាទៅកើតប្រយោជន៍ព្រោះលោកមិននិយាយតាមចិត្តលោកឯណានិយាយតាមកពីដីកាមករៀនសូត្រចេះចាំមកហើយលើពីតថភាពក្នុងសង្គមខ្លះមកប្រៀបធៀបជាមួយនឹងសុខណៈអប់រំផ្សេងៗមកមិនបញ្ចូលគ្នាមកសិតតែសិក្សារៀនសូត្រមកអញ្ចឹងពាក្យដែលនិយាយទៅភាគច្រើនជាពាក្យដែលមានប្រយោជន៍ណាយ៉ាងច្រើនមានពាក្យខុសឆ្គង2 3ពាក្យហ្នឹងយើងលះបង់ចោលអាពាក្យណាខុសកុំយកមកគិតប៉ិនគិតតែពាក្យណាដែលត្រូវទៅយើងកើតប្រយោជន៍ហើយយើងបដិបត្តិតាមទៅកើតឥឡូវនិយាយពីគោលបំណងមេដាបៃតារឿងខាងដើមមកចាឥឡូវចូលរឿងខាងដើមបន្តិចចាំសរុបមករឿងមេដាបៃតាអូនិយាយរឿងមេដាបៃតាចប់សិនចាំសរុបអានោះចប់ធម៌ទេសនារបស់មិនគោលបំណងមេដាបៃតាចិញ្ចឹមកូនបកើកូនមកចង់បានចង់ឃើញកូនមានគោលបំណងអីខ្លះមិញណាចាំមិញយកឥឡូវសួរកូនមេដាបៃតាចង់បានអីខ្លះទី1គាត់ចង់ឃើញអីអូអត់ចាំទេខ្ញុំហីហ្នឹងដល់ផ្លេចអស់ហើយទេកូនហ្នឹងហើយគាត់ចាំដឹងចិត្តម៉ាក់នោះថាម៉ាក់គាត់ចង់បានអីរួចប៉ាគាត់ចង់បានអីទី1ចង់ឃើញយើងកូនហ្នឹងចេះស្រឡាញ់គ្នាបកើតកូនមកចិញ្ចឹមកូនមកចង់ឃើញកូនធំហ្នឹងវាចេះស្រឡាញ់គ្នាបងប្អូនហ្នឹងសិនចេះសាមគ្គីគ្នាចេះស្រឡាញ់គ្នាចេះរួមគ្នាចេះសហការគ្នាសិនរវាងបងនិងប្អូនប្អូននិងបងហ្នឹងចេះស្រឡាញ់គ្នាសង្គ្រោះគ្នាសិនដល់ពេលទី2ហ្នឹងគឺចង់ឃើញកូនសុខចង់ឃើញកូនចម្រើនណាគោលបំណងទី2ចង់ឃើញកូននឹងមានបានអត់មានមេដាបៃតាណាចង់ឃើញកូនក្រទេអត់ទេចាតាងាកស្រីងាកតាមអត់ចាំទេឥឡូវតែម្ដងនឹងទៀតអត់ចាំអីវ៉ាំងហើយលែងតាដើមហើយណាស្ដាប់នេះឲ្យមើលមកលោកនេះបងណាហ្នឹងហើយព្រោះអាចារ្យអីគិតតែពីលុយនឹងដូចថ្លៃចាំទីបងឥឡូវយើងណាមកមើលមកលោកបងណាទី1ចង់ឃើញកូននឹងចេះសាមគ្គីគ្នាទី2ចង់ឃើញកូនសុខចង់ឃើញកូនចម្រើនអាហ្នឹងគឺដៅមេដាបៃតាដល់ពេលទី3ចង់ឃើញកូននឹងដើរតាមកន្លងគាត់បើគាត់កាលពីនៅមានកម្លាំងគាត់ខំប្រឹងរកស៊ីលីសៃរៃពុនសំលុយកាក់ប្រាក់កាសរកស៊ីដោយសាច់ចរិតយុត្តិធម៌ទៀងត្រង់មិនដែលផ្ដល់សេចក្តីទុកឲ្យអ្នកដទៃធ្វើទៅរឿងល្អល្អក្នុងសង្គមគ្រួសារសង្គមស្រុកភូមិខេត្តខណ្ឌហ្នឹងណាប្រទេសហ្នឹងមិនដែលបង្កអសន្តិសុខយើងក៏ត្រូវធ្វើល្អដូចគាត់អញ្ចឹងដើរតាមកន្លងគាត់អញ្ចឹងណាខំប្រឹងតែរកស៊ីចិញ្ចឹមជីវិតហើយរកស៊ីដោយសាច់ចរិតយុត្តិធម៌ដូចប៉ាដូចម៉ាក់អញ្ចឹងដើរតាមកន្លងគាត់រឿងល្អល្អរបស់គាត់យើងត្រូវដើរតាមកន្លងគាត់ណាហ្នឹងទី3ចង់ឃើញកូនដើរតាមកន្លងរបស់គាត់ទី4ចង់ឃើញកូននឹងឯងថែរក្សាពូជពងវងតកូនបើគូរបស់គាត់នោះល្អដូចមកបញ្ជាក់ខាងដើមគ្រួសារកឬត្រីគ្រួសារខផ្សេងដតីទៀតដីគ្រួសារយើងថ្ងៃនេះក្តីឧទាហរណ៍តលោកឪពុកលីឈៀងលីលៀងអូអ្នកម្ដាយខំណៃជាងជាប្រធានកាលពីដើមតាំងតែពីដើមមកម្ដាយឪពុកនឹងធ្វើតែរឿងល្អល្អញាតិមិត្តគេស្រឡាញ់គេអាណិតសម្បូរមិត្តសម្បូរញាតិអីគ្រប់ទិសទីគេគោរពគេឲ្យតម្លៃចឹងតែយាយនឹងល្អប៉ានឹងល្អចេះគ្រប់សពបែបយ៉ាងទាំងអស់ល្អទាំងអស់ណាល្អគ្រប់រឿងចឹងយើងជាកូននឹងត្រូវថែរក្សាពូជម្បូរនឹងដែរត្រូវតែធ្វើឲ្យល្អចឹងដែរបើកូនប្រុសនឹងត្រូវរក្សាតម្លៃគ្រួសារនឹងណាតាមរយៈចេះស្គាល់ចាស់ស្គាល់ទុំស្គាល់ម្ដាយស្គាល់ឪពុកស្គាល់ញាតិស្គាល់មិត្តចេះគោរពចេះអោនតូនដឹងខុសដឹងត្រូវបើកូនស្រីថែរក្សាតម្លៃខ្លួនឯងជាស្ត្រីណាកុំភ្លើតភ្លើនកុំសប្បាយក្អាកក្អាយរីករាយកុំធ្វើខុសក្រំសីលធម៌នាំឲ្យពូជម្បូរនោះធ្លាក់ចុះចេះមួយចេះពីរគេដើមឡាក់នឹងឡាក់ចឹងថែរក្សាពូជពងវងតកូននឹងឲ្យបានខុសពោះណាទី4មេដាបៃតាចង់បានគឺថែរក្សាពូជពងវងតកូននឹងឲ្យល្អណាអស់ពីគាត់ទៅក៏ដោយណាថែរក្សាពូជម្បូរនឹងឲ្យល្អថែរក្សាវងតកូននឹងឲ្យល្អទី5ចង់ឃើញកូននេះអូពេលដែលមេដាបៃតាចាស់ទៅ70 80ឆ្នាំទៀតគាត់ស្លាប់ទៅយើងពីកូនចៅប្រុសស្រីនឹងត្រូវតែធ្វើបុណ្យបំពេញសេចក្តីល្អទៅជូនទៅលោកណានឹងគោលបំណងមេដាបៃតាចង់បានតែចង់បានពិសេសបំផុតប្រយោជន៍បច្ចុប្បន្នដូចមកបញ្ជាក់មិនចឹងមាន4ធំធំសំខាន់ណាសង្ឃឹមញាតិញោមចាំមកកូនចាំណាចាំបានណាណាទី1ចង់បានអីទី2ចង់បានអីហើយបើសរុបមកដូចអត់មានចង់បានកវលបានតែកពីកូនផងមែនទេណាគោលបំណងរបស់គាត់មិនដូចអត់ទាន់មានកវលតែកចង់បានពីកូនទេមែនទេយើងទី1មិនញោមចង់ឃើញកូនស្រឡាញ់គ្នាតាមគ្គីគ្នាទី2ចង់ឃើញកូនមានចង់ឃើញកូនសុខចង់ឃើញកូនចម្រើនទី3ចង់ឃើញកូនដើរតាមកន្លងធម៌ទី4ចង់ឃើញកូននឹងថែរក្សាពូជពងវងតកូលទី5ក្រោយពីកណាស្លាប់ទៅកណានៅរស់ចាស់ជារាចេះចង់ឃើញកូននឹងដាក់ដៃទៅវត្តចង់ឃើញកូនជួយកិច្ចការធ្ងន់ស្រាលណាទុកសរៈរបស់គាត់ខ្លះពេលដែលគាត់ស្លាប់ទៅចង់ឃើញកូនធ្វើបុណ្យធ្វើកុសលឲ្យតែប៉ុណ្្នឹងអស់ចិត្តណាមែនទេយើង ប៉ិតតិចលោថាកូនណាលឺតាម៉ែលោកដីតាម៉ាំពកឬមេគោមួយពពាលមួយបានតែមួយលានចុះអ្នកស្រែលោកតាមេគោមួយបានមួយលានឥឡូវបានស្អែកឡើងវាមកជុំគ្នាឥឡូវហ្នឹងបាយម្នាក់មួយស្រាក់ម្នាក់ស្រាក់ដាក់អើតមកសោះថ្ងៃហ្នឹងដឹងម៉ែលោកមេគោបានមកជុំជើងគ្នាបងអាមួយមកអឺម៉ែអើយម៉ែបងណែជូនបាយមួយស្រាក់ទៅហ្នឹងណាបាយមួយស្រាក់ហ្នឹងអាណាតែមកហូបឆ្ងាញ់តែមិនរួចបាល់ត្រីទេព្រោះតាគាត់ចូលចិត្តក្បាលត្រីកូនភាសានេះគេសួរបងណាយើងទៅផ្ទះម៉ែស្អែកគេគិតយកអីវាទៅផ្ញើឲ្យឯម៉ែណាស្លសម្លអីគាត់ចូលចិត្តណាអាកូនប្រុសនេះថាអឺអូនណាបងនៅជាមួយឪមកនិយាយមកទៀតចាំចប់វិញជាប់មាត់ហើយហ្នឹងហើយមកបញ្ញាប់ដែរគាត់ណាមកទៀតចុះចូលហើយអឺអូនបងនៅជាមួយឪយូរហើយតាំងពីក្មេងគល់គ្នាចំណាស់នេះបងមិនដែលឃើញឪគាត់ហូបសម្លអីឆ្ងាញ់ដូចម៉ែគាត់ខក្បាលត្រីឲ្យម្ដងម្ដងគឺគាត់ជក់ក្បាលត្រីហ្នឹងហើយទៅសើបែថាឆ្ងាញ់ណាអូនឆ្ងាញ់ណាណាប្រពន្ធនេះក៏លឺទៅអញ្ចឹងគេទៅទិញត្រីរស់4 5មកគេកាត់អាកតុយហ្នឹងហូបគ្នាគេល្ងាចអស់ទៅគេទុកក្បាលមួយឆ្នាំខមួយឆ្នាំទុកពីល្ងាចហ្នឹងទៅព្រលឹមឡើងគេដួសក្បាលដាក់ស្រាយកទៅផ្ញើឪបងពួកឪចូលចិត្តក្បាលជក់ក្បាលបាត់ចូលចិត្តទៅឪឯម៉ែនេះចូលចិត្តជក់ក្បាលនេះអញអត់ថ្មិញបងហ្នឹងហើយតាតាគាត់ចេះចូលចិត្តជក់អត់បើយាយមានចូលចិត្តឯណាណាយកទៅដល់ឪទៅគាត់ឃើញកូនភាសាកាន់មកឆ្នាំណាក៏ក្បាលគាត់ដឹងហើយអញ្ចឹងគាត់ក៏លេខឆៃទៅជាប់ពីឡានមកអឺអញក្បាលទៀតហើយញឹមបងណាបើខ្វាច់មកអឺក្បាលមែនក៏ឲ្យពកូនអូការសាក់កូនតោទេវតាគេយកមកប៉ិតអស់ទេវបុកទេវតាផិតខែតាតាំងតែទីផុកខែបានប្រទីគ្រីបរពតមកខាន់ឯងដល់មកឲ្យមកវត្តជន់ប្រហែលប្រពន្ធចានប៉ះត្រែករបស់ឯងដល់ជ្រុកគុកហៀមប្រតាខាងមានកោះទីចិត្តឆ្ងាយបបិតអស់ទេវតាដែលផិតខែតាស្រេចឆាប់សម្បត្តិរាប់រាជធានីជាទីតោប្រពប្រជុំនៅកណ្ដាប់ចក្រវាលឡាវទេវតាខែតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីនេះណាប្រពៃណាស់កូនប្រុសកូនស្រីខ្ញុំមកពីពេញមកលេងមកពីបាត់ដបងមកលេងឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីអរុកអរិយអ្នកតាទេវតាអើយជួយខែតាកូនខ្ញុំឲ្យរកស៊ីមានបានជាងហ្នឹងបើឆ្នាំហ្នឹងបើជិះឡានទំនើបប៉ុណ្ណឹងណាពាក់កវលពាក់ខ្សែកប៉ុណ្ណឹងបានក្បាលត្រីប៉ុណ្ណឹងសង្ឃឹមតែឆ្នាំក្រោយវារកស៊ីមានជាងហ្នឹងឡើងសេរីក្បាលត្រីធំជាងអាហ្នឹងតិចទៀតអូហ្នឹងហើយឲ្យពកូនចង់កន្លះម៉ោងអីទៅតាខ្លះអាចារ្យវត្តផងហ្នឹងហើយណាហើយចឹងមែនក៏មកជឿចាស់ថាកូនខ្លះបើទម្លាប់ទិញនំប៉័ងទៅទិញតែនំប៉័ងហ្នឹងព្រោះម៉ាហ្នឹងមកពីយើងដែរទេពេលខ្លះគេទិញស្អីទៅបើថាហូបមិនកើតកុំថាឆ្ងាញ់បើថាអត់ឆ្ងាញ់អាហ្នឹងអញចូលចិត្តទេហើយថ្ងៃក្រោយមកទិញអីផ្សេងមកហ្នឹងគេដូរវិញបើអត់ទេយើងម្ដាយឪពុកនេះដូរទៅលោកសង្ឃដែរលោកសង្ឃចង់គេយកស្អីទៅក៏ឆ្ងាញ់បងចង់គេផ្លោប្រៃលប់ដាក់ទៅតែអំបិលសួរឲ្យគុណឆ្ងាញ់អត់ឆ្ងាញ់ឆ្ងាញ់ណាផ្លោមកជូរដាក់ប្រហុកស្អុយងោលក់គ្រូតែគុណឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ទាំងអស់អូមកមិនក៏ឆ្ងាញ់ចឹងម៉ែឪនឹងចឹងដែរបងពេលខ្លះកូនគេយកនំប៉័ងក៏ស្វិតប្រតាត់អូហើយដាក់ក្នុងមាត់ទាញចឹងមិនដាច់ទាញពី3នាក់របស់មកដាច់ហើយកូនគេថាម៉េចម៉ែឆ្ងាញ់អើឆ្ងាញ់ណាស់ពើឆ្ងាញ់ណាស់ឆ្នាំក្រោយអានំប៉័ងស្វិតទាំងទៀតអូចឹងបើម៉ែឆ្ងាញ់អាហ្នឹងគេមិនមកអាហ្នឹងទៀតអូណាប៉ុន្តែតាមពិតមកពីចិត្តគាត់អូស្រឡាញ់កូនណាស្រឡាញ់នេះវាធំជាងអាឆ្ងាញ់ហ្នឹងអញ្ចឹងបានសន្មត់ទៅឆ្ងាញ់ទាំងអស់ទៅហើយលោកនេះវាខកបន្តិចត្រង់ថាមេដាបៃតាស្រឡាញ់កូនបានជាពោអញ្ចឹងប៉ុន្តែលោកនេះវាមានវិន័យទោះបីជារបស់នឹងមកយ៉ាងម៉េចក៏លោកត្រូវតែតែពោលណាត្រូវតែខាងអញ្ចឹងណាត្រូវតែពោលថាល្មមសំគួរឲ្យញោមអាចប្រព្រឹត្តទៅបានហ្នឹងបើនិយាយតាមធម៌មិននិយាយតែឆ្ងាញ់ទេគ្រាន់តែថាអាចប្រព្រឹត្តទៅបានមិនអីទេណាព្រោះលោកមិនឆ្ងាញ់ឆ្ងាញ់ក៏ដោយមិនឆ្ងាញ់ក៏ដោយគេមិនឲ្យជាប់ជាពាក់នឹងរឿងអស់ហ្នឹងទេណាប៉ុន្តែញាតិញោមគិតដែរក៏កុំម្ដែងតាវាកាលនៅរស់ណាឪកណាកាលនៅរស់ចូលចិត្តមកសួរដល់ទៅអល់ថ្ងៃរស់សៅទៅដល់មកសួរព្រោះឪចូលចិត្តមកសួរលោកនេះនៅនេះមិនមែនសួរអញ្ចឹងតាមញាតិញោមតាតាមតាឯនោះឯណាលោកចូលចិត្តផ្សេងគេមកដល់មកសួរហើយគិតថាមិនមកគេមកសួរតាមសួរតែទីហោថាឪចូលចិត្តប្រហុកកប់យកតែប្រហុកកប់ទៅណាប៉ុន្តែអ្នកទទួលនោះមិនមែនចូលចិត្តដូចឪឯនោះណាហ្នឹងហើយអញ្ចឹងហ្នឹងញោមវាមិនមែនយើងប្រគេនមកសួរទៅទៅដល់នោះចេញមកសួរទេណាវាចេញអាណាហ្នឹងព្រះលោកសំដែងតែអញ្ចឹងវាចេញមកល្អណាផលហ្នឹងឧទាហរណ៍ថាគាត់នឹកអីគាត់ចង់បានហ្នឹងមកឧទាហរណ៍មួយងាយយកមកម៉ាក់ទៀតចុះឧទាហរណ៍តែញោមយកមកសួរមកមួយចានហ្នឹងស្មើនឹងញោមយកលុយមក5000មកប្រគេនអាត្មាចឹងពេលដែលផលហ្នឹងវាបានមកលោកឪពុកវិញមិនមែនមកមកសួរមួយចានហ្នឹងទេស្មើនឹងគាត់បានលុយ5000ហ្នឹងគាត់ចង់ទៅទិញឲ្យហូបតាមចិត្តគាត់ឧទាហរណ៍តែគាត់ចង់មកជូមកជូហ្នឹងវាមកណាចង់អីគឺរបស់ហ្នឹងមកស្មើនឹងគាត់មានលុយនៅក្នុងដៃ មានផលបុណ្យដែលកូនឧទ្ទិសឲ្យនោះស្មើនឹងមានកញ្ចប់លុយនៅក្នុងដៃគាត់គ្រាន់តែនឹកចង់អីវាបានផលហ្នឹងមកហ្នឹងក្នុងកពីលិកាគេពោលអញ្ចឹងតោះណាណាមែនដាក់មកសួរទៅវាចេញមកសួរមកហ្មងទេណាអញ្ចឹងក៏កុំយល់ខុសអញ្ចឹងទៅដល់មកសួរយាយខ្លះទៅដល់មកសួរណាទម្លាប់គាត់ក៏អីមែនមានរឿងអញ្ចឹងមែនហើយអាត្មាសួរថាម៉េចយាយអាចំណាំមុខបងឲ្យតែយាយមកដល់មកសួរហើយដល់ត្រង់ម៉ាសួរម៉េចយាយប្រហែលសិល8សិលចេញដល់មកសួរគាត់ថាអត់ទេប្តីកណាគាត់ចូលចិត្តតែអាហ្នឹងអាណាយកអាហ្នឹងមកហ្នឹងឥឡូវមើលទៅបែបមកវែងទៀតមិនចប់ទេបាទណាចាំជួបគ្នាថ្ងៃក្រោយទៀតចប់សរុបមករឿងសំណួរដែលសួរអាត្មាថាដែលយាយអ្នកលឿងគាត់សួរម្សិលមិញថាបើគេយកប្តីយើងទៅអញ្ចឹងអូហើយនៅជាមួយយើងអញ្ចឹងណាហើយឌឺដល់ដាក់យើងអញ្ចឹងដើម្បីឲ្យចិត្តហ្នឹងវាស្ងប់សុខកុំឲ្យខឹងជាមួយនាងហ្នឹងហ្នឹងតើត្រូវធ្វើចិត្តអាម៉េចណាសរុបមកវិញថាបើចង់ឲ្យមានសេចក្តីសុខយើងត្រូវគិតថាបើសិនជាគេមកយកប្តីយើងយើងធ្វើល្អឥឡូវនេះបែរជាគេមកតាំងកម្មនឹងជាមួយយើងយើងត្រូវតែគិតថាខ្ញុំប្រហែលជាពាក់កម្មជាមួយនាងពីមុនមកបាននាងមកតាំងកម្មជាមួយខ្ញុំអញ្ចឹងបើខ្ញុំជាពាក់នាងពីមុនមកសូមឲ្យរួចគ្នាពីឥឡូវហ្នឹងទៅកុំចោលពីជាមួយគេអាហ្នឹងចិត្តហ្នឹងវាសុខណាស់តោះណាហើយបើសិនជាយើងគិតទៀតថាបើសិនជាខ្ញុំមិនជាពាក់នាងពីមុនមកទេបើនាងមកតាំងកម្មនឹងជាមួយខ្ញុំសូមឲ្យផលហ្នឹងនាងទទួលយកតែឯងចុះខ្ញុំអត់ចង់ឲ្យនាងមកសងខ្ញុំទៀតទេសូមឲ្យហៅសកម្មកុំឲ្យពាក់គ្នាទៀតឲ្យនាងធ្វើអីនាងទទួលយកតែខ្លួនរបស់នាងចុះតោះណាណាគេលោកភ្លើងគេក្តៅតែគេប៉ុន្តែបើសិនជាយើងឃើញគេលោកភ្លើងគេដឹងថាក្តៅហើយយើងទៅយកដៃលូកដែរអាហ្នឹងវាក្តៅជាមួយគ្នាប៉ុន្តែបើយើងកុំយកដៃទៅលូកជាមួយគេវាអត់ក្តៅទេតោះណាយាយណាហ្នឹងវាសុខស្ងប់ហើយណាប៉ុណ្ណឹងចុះចាំជួបគ្នាថ្ងៃក្រោយទៀតសូមបានប៉ុនបានសល់តាមបរិស័យចេះខ្លារៀងរៀងខ្លួនសង្ឃឹមថាបានសេចក្តីសុខផ្លូវចិត្តហាត់ពុតលត់ដំអប់រំខ្លួនឲ្យបានល្អគ្រប់គ្រាណាញាតិញោមសូមអនុមោទនាណាប៉ុណ្ណឹងចុះមុនចប់ធម៌ទេសនាថាតាមលោកមួយម៉ាត់ពីរបងណាដើម្បីបានជាកតិក្នុងការហាត់ពុតអប់រំដំអប់រំខ្លួនរបស់យើងណាសត្វស្វាទីស្វាយមិនស្រាយក្របស្មាទីសាកសពពុំចិនណាយពីលពុំដែរឆ្អែតពីលពុំដែរឆ្អែតនិងបាបទាំងឡាយបណ្ឌិតពុំចិនណាយនិងរកខំមាកុំស្រវឹងនឹងទ្រព្យសម្បត្តិផ្លេចសិលផ្លេចទានកុំស្រវឹងនឹងមានផ្លេចក្រកុំស្រវឹងនឹងការត្រាច់ចរផ្លេចផ្ទះផ្លេចសម្បែងកុំស្រវឹងនឹងក្មេងផ្លេចចាស់កុំស្រវឹងណាស្អីស្អីផ្សេងទៀតច្រើនណាស់សរុបហ្នឹងញោមកុំស្រវឹងណាស្អីស្អីផ្សេងទៀតច្រើនណាស់ផ្លេចកោតផ្លេចក្រែងកុំស្រវឹងនឹងប្តីប្រពន្ធគ្នាឯងផ្លេចម៉ែផ្លេចឪកុំស្រវឹងនឹងប្តីប្រពន្ធគ្នាឯងផ្លេចលោកផ្លេចយ៉ាសូមអនុមោទនាមិនយក